េលវេលាចេះតែរំកិលទៅមុខអាយុកាន់តែច្រើនមិនដឹងពីណាបានសុខចេះតែខំប្រឹងក្រែងរួចផុតពីទុក្ខមានជីវិតត្រូវតែស៊ូប្រឹងដើរទៅមុខពេលខ្លះខ្ញុំគិតថាជីវិតខ្ញុំគ្រាន់បើខំតែបន្តិចទៀតនឹងល្អប្រសើរស្នេហានឹងការងារចូលមកជាបណ្ដាកំពុងតែសប្បាយចិត្តនៃក៏បងអាក់ដំណាក់ទេវតាហាក់ដូចជាលេងសើចនឹងខ្ញុំទើបតែបានសើចឥឡូវប្រែជាយំអ្វីអ្វីគ្រប់យ៉ាងប្រៀបដូចជាសវិនហេតុអ្វីទេវតាយុត្តិធម៌យ៉ាងណឹងដឹងថាមានជីវិតគឺត្រូវតែមានទុក្ខតែនេះទេវតាយកខ្ញុំមកសំគាត់ចង់ឲ្យខ្ញុំតច្រកអត់មានផ្លូវរត់ពេលនេះជីវិតខ្ញុំដូចថ្ងៃអត់សក្ដំគត់ស្រ័យដោយរោមៀបណាបើសិនជាស្លាប់បាត់ប្រហែលរួចផុតទុក្ខាបើរស់នៅបន្តវារឹកតែឈឺផ្សាការងារមិនជោគជ័យស្នេហ៍ក៏បែកបាក់ធ្វើអ្វីក៏ខុសអស់ភាពជាជាក់រស់នៅតែតោលដោយមនុស្សណែខ្វះខំប្រឹងធ្វើសប្បាយដើម្បីបំផន់ភ្នែកអ្នកមាននរណាម្នាក់ដែលថាខ្ញុំឈឺផ្សាព្រោះខ្ញុំចូលចិត្តលាក់វាទុកក្នុងអោរ៉ាខ្ញុំចំនៅស្ងប់ស្ងាត់ដើម្បីបង្ហូរទឹកនេត្រាខ្ញុំអស់កម្លាំងខ្លាំងណាស់ទៅមុខមិនរួចទេណាខ្ញុំសុំសម្រាកបន្តិចតើបានទេបើមិនឃើញខ្ញុំក្រោកមិនបាច់ដាស់ខ្ញុំទេខ្ញុំទៅបានសុខហើយព្រោះខ្ញុំអស់កម្មវាឲ្យខ្ញុំសុំទោសផងដែលខ្ញុំទៅមិនបានវា